Som crop chum yap su, pray mất chit timi tray. Miss sock sop here, jump out mer, look lips of Watson, rue yang na. Net chum near salopak, ban lug lang, do yul cock near. Pika some ratchet robot, miss sock sop here, that the chilling nerve platicam rim, pack chow hung me, nung galaxinu. Nanny pon but play me, no hung me, ban trap net yoke for the mean jung, diamond out that smoke no, yul tie. មិសសុកសុភីមិនអាចរក្សាតំណែងជាតារាចម្រៀងឈានមុខទៀតបានទេបើមិនចូលហងមាសឬកាឡាក់ស៊ីនោះលោកថាសុភីគួរណាស់តែបែងចែកឲ្យដាច់រវាងនាងជាតារាចម្រៀងនិងតួនាទីបងប្រុសរបស់នាងដែលមិនអាចយកមកលាយឡំគ្នាបានទេអ្នកនិពន្ធរូបនោះថាបើមិសសុកសុភីចូលហងមាស អំឡុងពេលដែលអុកសកុនកញ្ញាមានប្តីនាមមានកូននោះនេះជាឱកាសល្អបំផុតដែលនាងអាចយកតំណែងលេខ1មកវិញប៉ុន្តែបើនាងចូលទៅកាឡាក់ស៊ីណាវត្រារឹតតែល្អថែមទៀតព្រោះធ្វើជាដៃគូជាមួយលោកព្រាបសវត្តដែលមិនទាន់មានដៃគូឆ្លងឆ្លើយនៅពេលដែលនាងសម្រេចចិត្តទៅផលិតកម្មរៀមនោះទោះជាបទចម្រៀងមិនទាន់ចេញ មិនតែពិបាកតតល់ជាមួយតារាចម្រៀងផលិតកម្មធំធំផ្សេងទៀតដូចជាតារានៅហងមាសនិងកាឡាក់ស៊ីអ្នកនិពន្ធរូបនោះថាបើសុភាកំចេញពីថោនល្អជាងទៅរៀមព្រោះនាងជាតារាល្បីលំដាប់កំពូលគួរទៅទីណាដែលមានគេជាអ្នកជំនាញធ្វើបទចម្រៀងឲ្យនាងគ្រប់គ្រាន់ជាជាងសំដៅទៅលក់ផលិតផលនោះតាមព័ត៌មានថា មាសសុកសុភីបានបរាជ័យក្នុងការចរចាជាមួយហងមាសព្រោះតែរឿងជាកញ្ចប់ដែលមានន័យថាសុភីទាមទារឲ្យបងប្រុសរបស់នាងមានដំណែងនៅហងមាសដែរនោះនៅទីបំផុតមិនអាចទៅរួចធ្វើឲ្យមាសសុកសុភីក៏មិនអាចក្លាយទៅជាសមាជិករបស់ហងមាសដដែលបន្ទាប់ពីលេចលឺថានាងចូលហងមាសជាង 10 ឆ្នាំទៅហើយតែចុងក្រោយនៅមិនអាចក្លាយជាការពិតនោះ ប៉ុន្តែជុំវិញមាសសុកសុភីមិនទៅហងមាសនិងកាឡាក់ស៊ីហើយនាងបែរទៅជាចុះកងត្រានៅរៀមរយៈពេលមួយឆ្នាំនោះត្រូវបានអ្នកជំនាញខាងដឹកនាំកម្មវិធីគ្រប់គ្រងប្រគំតន្ត្រីម្នាក់ដែលធ្លាប់ធ្វើការប្រគំតន្ត្រីជាង 10 ឆ្នាំទៅហើយនោះយល់ថានោះជាវិធីដែលមាសសុកសុភីឆ្លាតបំផុតទៅវិញប៉ុន្តែ បរោះដែលធ្លាប់ធ្វើការសិល្បៈជាមួយមាសសុកសុភីតាំងពីឆ្នាំ2008នោះបានយល់ថាប្រសិនបើមាសសុកសុភីចុះកងត្រាជាមួយរៀមតែមួយឆ្នាំនោះនាងឆ្លាតបំផុតតែម្ដងលោកបញ្ជាក់ថាសុភីអាចនឹងមិនចង់ចូលហងមាសទេតែអាចចូលកាឡាក់ស៊ីច្រើនជាងនាពេលអនាគតហើយមូលហេតុដែលនាងមិនទាន់ចូលពេលនេះគឺរងចាំមើលថាតើព្រឹត្តិសុវត្ថិ ចេញពីហងមាសទៅចូលកាឡាក់ស៊ីនោះនៅតែល្បីខ្លាំងឬធ្លាក់ចុះក្រៅពីនេះសុភាក៏តាមដានដែរថាតើព្រឹត្តិសុវត្ថិនៅតែមានការងារធំធំធ្វើទៀតដែរឬទេក្រោយចេញពីហងមាសនេះលោកថាបើព្រឹត្តិសុវត្ថិនៅតែខ្លាំងហើយនៅតែមានការងារធំធំដូចមុននោះសុភាកាន់តែមានភាពរួយខ្ពស់ចូលទៅកាឡាក់ស៊ីណាវត្រានៅថ្ងៃខាងមុខ ប៉ុន្តែបើព្រៀបសុវត្ថិធ្លាក់ហើយអត់សូវមានការងារធ្វើនោះសុភានឹងងាកទៅចូលហងមាសជាមិនខានលោកថារយៈពេលមួយឆ្នាំដែលមាសសុកសុភីចុះកងត្រាជាមួយរៀមនោះមិនយូរទេព្រោះពេលនេះ COVID-19 មិនទាន់ស្ងប់ស្ងាត់ផងអញ្ចឹងភ្លេចចាប់កងត្រាហើយតទៅពេលនោះនាងសម្រេចចិត្តសារជាថ្មីហើយថាតើគួរទៅហងមាសឬកាឡាក់ស៊ី មាសសុកសុភីនឹងចេញបទចម្រៀងបើកឆាកនៅផលិតកម្មរៀមនៅចុងខែធ្នូឆ្នាំ 2020 ខាងមុខនេះខណៈដែលថៅកែស្រីផលិតកម្មនេះបានអនុញ្ញាតឲ្យនាងនៅតែច្រៀងចម្រៀងសម្ដែងនៅផលិតកម្មផ្ទាល់ខ្លួន Contract ដែលគ្រប់គ្រងដោយស្វាមីរបស់នាងលោកអិតតារាបានដោយសេរី បាទលោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹង តារាចម្រៀងមាសសុកសុភីដែលនាងមិនទាន់សម្រេចចូលហងមាសឬកាឡាក់ស៊ីដោយសារតែនាងចាំមើលលោកព្រឹទ្ធសវត្ថិបាទ